បាទយើងបន្តទៅជំពូកទី5ការប៉ះពាល់ដល់សាសនារបស់រដ្ឋបាទជំពូកទី5នេះមានតែ2ផ្នែកទេផ្នែកទី1និយាយអំពីបទល្មើសប៉ះពាល់ដល់ព្រះពុទ្ធសាសនាមាត្រា508បទស្លៀកដណ្ដប់បែបព្រះពុទ្ធសាសនាដោយគ្មានសិទ្ធិត្រូវដណ្ដើមទោសដាក់ពន្ធនាគារពី6ថ្ងៃទៅ3ខែនិងវិន័យជាប្រាក់ពី100,000រៀលទៅ500,000រៀលអំពើស្លៀកដណ្ដប់ជាសាធារណៈដោយគ្មានសិទ្ធិនិងស្លៀកដណ្ដប់នៅស្បង់ចៃពើសម្រាប់អ្នកបួសក្នុងព្រះពុទ្ធសាសនាមេត្រា509បទលួចបោជនីវត្ថុក្នុងព្រះពុទ្ធសាសនាដោយមិនទាន់គិតដល់ទោសធ្ងន់ជាងគេដែលមានចែងនៅក្នុងក្រមនេះការលួចបោជនីវត្ថុក្នុងព្រះពុទ្ធសាសនាដែលប្រព្រឹត្តនៅក្នុងបោជនីយឋានសាសនាត្រូវដណ្ដើមទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលបាទអញ្ចឹងមានន័យថាបទលួចវត្ថុដែលត្រូវបូជានៅក្នុងព្រះពុទ្ធសាសនាមានដូចជាពុទ្ធរូបឬក៏រូបនានាដែលតាំងនៅក្នុងបាទទីសាធារណៈឬក៏ទីដែលបូជាដោយព្រះពុទ្ធសាសនាហ្នឹងឬក៏សាសនាទាំងឡាយដែលជារបស់រដ្ឋហ្នឹងមេត្រា510បទធ្វើឲ្យខូចខាតបូជនីយឋានសាសនាឬបូជនីយវត្ថុក្នុងព្រះពុទ្ធសាសនាដោយមិនគិតដល់ទោះធ្ងន់ជាងគេដែលមានចៃនៅក្នុងក្រមនេះអំពើដែលប្រព្រឹត្តដោយចេតនាធ្វើឲ្យទុកទ្រោមឬធ្វើឲ្យខូចខាតបូជនីយឋានដែលបូជាចំពោះព្រះពុទ្ធសាសនាឬបូជនីយវត្ថុក្នុងសាសនានេះត្រូវដាក់ទោសពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលទៅ10លានរៀលមេត្រា511ការប៉ុនប៉ងការប៉ុនប៉ងប្រព្រឹត្តបទមជ្ឈិមដែលមានចែងនៅក្នុងផ្នែកនេះត្រូវដណ្ដើមទោសដូចគ្នាទៅនឹងបទមជ្ឈិមខាងលើដែរមេត្រា512ទោសបន្ថែមប្រភេទនិងរយៈពេលចំពោះបទមជ្ឈិមដែលមានចែងនៅក្នុងផ្នែកនេះទោសបន្ថែមដូចតទៅនេះអាចត្រូវបានប្រកាស1ការដកសិទ្ធិខ្លះជាពលរដ្ឋជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន2ការហាមឃាត់ចំពោះការប្រកបវិជ្ជាជីវៈការបើកបទល្មើសនេះបានប្រព្រឹត្តនៅក្នុងការប្រកបវិជ្ជាជីវៈឬនៅក្នុងឱកាសនៃការប្រកបវិជ្ជាជីវៈនេះជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន3ការហាមឃាត់ចំពោះការកាន់កាប់ឬយកតាមខ្លួននៅអាវុធគ្រឿងផ្ទុះនិងក្របរំសេវគ្រប់ប្រភេទជាស្ថាពរឬសម្រាប់រយៈពេល5ឆ្នាំយ៉ាងច្រើន4ការដុតផ្សាយស្តីសម្រាប់ដន្តាទោសសម្រាប់រយៈពេល2ខែយ៉ាងច្រើន5ការផ្សាយស្តីសម្រាប់ដន្តាទោសនៅក្នុងសារព័ត៌មាននិងទី6ការផ្សាយស្តីសម្រាប់ដន្តាទោសតាមគ្រប់មធ្យោបាយទូរគមនាគមន៍សោតទោសសម្រាប់រយៈពេល8ថ្ងៃយ៉ាងច្រើនបាទផ្នែកទី1ដែលនិយាយអំពីបទល្មើសប៉ះពាល់ដល់ព្រះពុទ្ធសាសនាគឺបញ្ចប់តែប៉ុណ្ណេះសូមបងប្អូនរងចាំបន្តទៅផ្នែកទី2ដែលនឹងនិយាយអំពីបទល្មើសប្រឆាំងនឹងព្រះសង្ឃដូនជីនិងតាជីវិញម្ដងនៅកម្មវិធីបន្ទាប់ក្នុងពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា